ជំរាបសួរអូ comment មិនបានបានរង្វាន់នេះ មិនគ្រប់ផល ធ្លាប់ឈ្នះរង្វាន់ពី page បងបានម្ដងនៅ ណៅ លើកទី1ហ្មង ចា អូយអញ្ចឹងបានថាអ្នកផ្សេងទៀតណាអាសា like share comment ឲ្យបានច្រើនដឹងតែបានកាដូឲ្យគ្រាន់យូរហើយឆាប់ទេហេតុអីបានឯងចង់ប្រើសេរ៉ូមបឺតជាតិពុលមកខាងបង ដោយសារឃើញវាបើជាតិពុលចេញពីមុខបានស្អាត អបអរសាទរណៃឈ្នះសេរ៉ូមបឺតជាតិពុលមួយពេលដែលសេរ៉ូមបដូរពណ៌ពីខ្មៅទៅប្រផេះយើងអាចលាងមុខចេញបានហើយទីតាំងអូននៅណាដែរ ភ្នំពេញថ្មីភូមិទំនប់កាន់សែនសុខ ពីទីតាំងអូនមកម៉ាដាមខេបាក់ទូគូឆ្ងាយមែនតើក៏ប៉ុន្តែពួកយើងនៅតែមកដល់ទីតាំងដើម្បីដឹកកាដូអូនផ្ទាល់ ចង់ប្រើវាខ្លាំងដោយសារឃើញវីដេអូមួយមួយល្អពេក ចង់ប្រើក៏តែរកទិញអត់បានអ្នកលក់ដាច់ស្តុកគ្រប់កន្លែងមែនអត់ ចា មើលមើលនេះមកមួយឆាខោណែស្អាតអត់បងប្អូនផ្សេងទៀតណាព្យាយាម like share comment ឲ្យបានច្រើនណាបាន promote account លើវីដេអូបងផ្ទាល់ហ្មងម៉ាសាជាងវងកន្លែងដែលយើងមានមុនសាច់មុនកាំងក្បាលខ្មៅក្បាលសណា លាងហើយទៅលងទុនមុខមុនច្រមុះមុនអីហ្នឹងវាចេញច្រើន កន្លែងមើលច្រមុះអីនេះច្រមុះកន្លែងឃើញកន្លែងនេះរៀងមុនសាច់ច្រើនណាកន្លែង ចា នេះលង កន្លែងនេះយ៉ាងឡង ធ្លាប់តែឃើញវីដេអូគេប្រើឲ្យឃើញផលប៉ិតប៉ិតដល់ពេលប្រើខ្លួនឯងមានអារម្មណ៍មិនដែរ ប្រើខ្លួនឯងទៅមានអារម្មណ៍ថាអើយស្បែកមុខលងទុនហើយលងស្អាត ហេតុអីបានមនុស្សគ្រប់គ្នាគួរតែប្រើសេរ៉ូមបឺតជាតិពុលមួយអាទិត្យឲ្យបានម្ដងពីរដង លាបម្សៅលាបអីរាល់ថ្ងៃចឹងទៅវាអាចឡើងកទួលឡើងហូលហើយចឹងពេលយើងប្រើសេរ៉ុមបឺតជាតិពុលក្នុងមួយអាទិត្យបាន2ដងស្បែកមុខយើងវាទន់ហើយនឹងអាចជំរុះកោសិកាចាស់ៗចេញពីស្បែកមុខយើង លេយើងលាបថ្លៃមិនក៏ដោយក៏ប៉ុន្តែបើកាលណាក្រោមមុខយើងវាសម្បូរដោយជាតិពុលជាតិគីមីលាបមិនងាយប្លែកទេតែបើយើងមួយអាទិត្យបឺតជាតិពុលចេះបានម្ដងពីរដងអ៊ូលាបអីក៏ស្អាតដែរសូមណែនាំពេលណាប្រើសេរ៉ូមបឺតជាតិពុលហើយយើងបិទម៉ាស់ផ្ដល់សំណើមឬលាប moisturizer ដើម្បីឲ្យមុខយើងហ្នឹងវាចាប់ផ្ដើមបឺតស្រូបសារធាតុចិញ្ចឹមវីតាមីនល្អៗឲ្យឆាប់ឃើញផលលើមុខយើងឲ្យខ្លាំងណាសេរ៉ូមល្អអញ្ចឹងណាតម្លៃតែ13ដុល្លារណាអាចរកទិញបានគ្រប់ទីកន្លែងទាំងអស់ like share គ្រប់វីដេអូហើយចូល comment គ្រប់វីដេអូដូចខ្ញុំហ្នឹងនឹងទទួលបានរង្វាន់ពី page គាត់ពិតៗដូចខ្ញុំអញ្ចឹង មកទទួលដល់កន្លែងហ្មង។